ញាតិញោមមានដំណឹងបន្ទាន់មួយសំខាន់គឺខាងអគ្គលេខាធិការរដ្ឋសភាគឺកោះប្រជុំសភាហើយអាចនឹងដកបោះឆ្នោតដកសេចក្តីទុកចិត្តពីទាសីហារដ្ឋមន្ត្រីតបពូជរបស់កូនទៀបាញ់ពីក្រសួង កាពីជាតិហើយនឹងសសខារដ្ឋមន្ត្រីតពូជពីសខេងនៅក្រសួងមហាផ្ទៃនេះតាមព័ត៌មានមកណាប៉ុន្តែរឿងនេះវាអាចពិតឥឡូវចាំមើលអត្ថបទសេចក្តីជូនដំណឹងរបស់រដ្ឋសភាសេចក្តីជូនដំណឹង អគ្គលេខាធិការរដ្ឋសភាមានកិត្តិយសសូមជម្រាបជូនសាធារណជនជ្រាបថានៅថ្ងៃសុក្រ 300 ខែភទ្របទឆ្នាំរោងឆសពុទ្ធសករាជ 2568 ត្រូវនឹងថ្ងៃទី20ខែកញ្ញាឆ្នាំ 2024 វេលាម៉ោង 8 ព្រឹករដ្ឋសភានៃប្រជាជាតិកម្ពុជា នឹងបើកសម័យប្រជុំរដ្ឋសភាជាវិសាមញ្ញនិកតកាលទី 7 ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហារដ្ឋសភាធិការធិបតីខួនសុដាវីអីហើយហៅសម្ដេចទៀតកាលណាហើយចាំតែនិយាយក្រោយដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការកែសម្រួលសមាសភាពរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា ស្រាប់តែច្បាស់ទៅនឹងដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការកែសម្រួលមិនមែនទុកចិត្តដាក់បុគ្គលណាទេណាគឺទុកចិត្ក្នុងការកែសម្រួលលើសមាសភាពសមាជិករាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជាចំនួន 2 រូប 2 រូបនឹងគឺអាចសសខានិងទាសីហា ចំនួន 2 រូបខណ្ឌអាស្រ័យដូចនេះសូមសាធារណជនមេត្តាជ្រាបលេងពេញឡុងណាព័ត៌មាននេះលើកខ្សឹបខ្សៀវមកពីក្នុងគេនឹងឥឡូវគេគ្រប់បានហើយតកូលទៀបាញ់នឹងតកូលសខេងគេចង់ដកអវត្តចោលថ្ងៃណាក៏បានដែរប្រទេសនេះគេដាក់គ្រួសារគេទាំងអស់បួននឹងអត់មានអីហើមគេរួចទេកម្លាំងប៉លីសគេគ្រប់គ្រងបានទាំងអស់ហើយសខេងអត់មានអីទេ កំពុងតបកកេរគ្រប់គ្រងបានហើយកូនស្ទាបាញ់ទីមុងទេណាហើយអ្វីដែលសំខាន់ចង់សួរថាខេតអីបានគេដាក់ងារឲ្យដល់ឋានៈសម្ដេចមហារដ្ឋសភាប្រធានរដ្ឋសភាបែរជាដាក់ថាសម្ដេចមហារដ្ឋសភាធិការធិបតីហេតុអីបានយកងារសភាធិការធិបតី ខួនដារីដាក់ឲ្យតែខួនដារីងារនេះគេសម្ដៅថាខួនដារីនឹងនៅជាប្រធានរដ្ឋសភាតើតែចាស់ងាប់ហើយអាចបន្តប្រធានរដ្ឋសភាឲ្យទៅកូនស្រីខួនសុដាវីបន្តទៀតហេញឹមរិនអត់មានពួយតតទេព្រោះឯកូនហេញឹមរិនហេញឹមរិនគាត់មិនបណ្ដោះឲ្យមកដើរផ្លូវនយោបាយអីច្រើនទេគាត់អត់មានទេ ចឹងក៏ចាប់ពីហេងចម្រិនទៅគឺឡើងខួនដាវីដែលជាអាយ៉ងខ្ញុំបំរើរបស់ត្រកូលហ៊ុនសែននឹងគឺគេឡើងងារជាសម្ដេចមហារដ្ឋសភាធិការចំប្រធានសភាបែរជាដាក់សម្ដេចមហារដ្ឋសម្ដេចបវរមហាសេនាធិការបានន័យថារដ្ឋសភានឹងជារបស់ខួនដាវីដាច់មុខបានជាដាក់ងារនៅពីមុខជាសភាធិការធិការសភា ធិការធិបតីយ៉ាងវាពិតជាមិនធម្មតាមែនរបបមួយនេះគេចែកគ្នាអស់ហើយចុះបងប្អូនដែលថាអរគុណសន្តិភាពខំលើកជើងលើកដៃនឹងមិនដែរណាដូចជាតកូល ចង់និយាយទេបាទដឹកនាំជាង 40 ឆ្នាំតាំងពីឪរហូតដល់កូននៅតែទីផ្សារស្រូវថោកដូចអត់ដែរកសិករធ្វើស្រូវបាន តម្លៃទីផ្សារគ្មានពេលខ្លះលក់បានហើយក៏ប៉ុន្តែវាថោកមិនរួចថ្លៃជីថ្លៃប្រេងថ្លៃសាំងផងយូរយូរទៅធ្វើស្រូវពីមួយឆ្នាំទៅមួយឆ្នាំខាតតែកម្លាំង
ថាតើពេលវេលាជួងការនឹងអាចឈានចូលដល់ការចម្ពាក់ធនាគារថែមទៀតខ្ញុំឃើញថាខាងក្រសួងកសិកម្មដូរមន្ត្រីដូចច្រើនដែរក៏ប៉ុន្តែដូរមកដូចអត់បញ្ចោតដែរហ្នឹងនៅតែរោទីផ្សារជួនប្រជាពលរដ្ឋអត់បានដែរចាឆ្នាំទៅគេបន្តប្រជាពលរដ្ឋថាប្រមូលផលស្រាប់គ្នាធ្វើស្រូវមួយឆ្នាំពីរដងអញ្ចឹងឯងបានស្រូវវាថោកចាំមើលឆ្នាំហ្នឹងគេបន្តប្រជាពលរដ្ឋរបៀបម៉េចទៀតកុំអាខ្លួនឯងដឹកនាំអត់មានសមត្ថភាពគិតតែបន្តទៅនឹងប្រជាពលរដ្ឋណាចាហើយតិចថាណែចុះទៅប្រវត្តិមាត់គេដែលឲ្យគេផ្ដិតមេដៃហើយចេញសុំទោសទីសាធារណៈដោយគេគ្រាន់តែស្ដែកដកឲ្យជួយរកទីផ្សារស្រូវឲ្យគេណាកុំធ្វើដូចអាសម័យបងប្អូននៅចាំហ៎ចាផ្លែសង្ហែណាចាហើយនឹងម្ចាស់ដើមស្វាយស្វាយចន្ទទីម្ចាស់ដលងម្ចាស់អីខ្ញុំឃើញថាគេឲ្យចុះទៅផ្ដិតមេដៃច្រើនហើយចាដោយសារតែគាត់ស្រែករកឲ្យគេជួយរកទីផ្សារនៅតាមប្រព័ន្ធអនឡាញបែរជាគេថាគាត់បំពល់សង្គមអីណាណីណាអញ្ចឹងចាំមើលឆ្នាំនឹងតើគេបន្តប្រជាពលរដ្ឋរបៀបម៉េចទៀតមិនតែឆ្ងល់ទេហេតុអីបានថ្មជួយចិត្តប្រើរូបភាពចំអកនេះណាអត់ដែលឃើញមានណាប្រើដូចថ្មទេអ្នកខ្លះយល់អ្នកខ្លះមិនយល់ឲ្យតែនិយាយរឿងកសិកម្មគឺវាបានន័យអាសុំ3ស្លឹកក្រៃហើយរូបភាពនេះយូរហើយជាង10 7 10ឆ្នាំហើយរូបភាពនេះមានគេធ្វើឲ្យថ្មតាំងពីថ្មជាង10តាំងពីមិនទាន់បួសមកមិននេះអារូបភាពមួយនេះណាអារូបភាពស្លឹកក្រៃរួចដាក់ស្លឹកក្រៃយកមកពីយួននេះនេះគឺវាជាថាសូមបីតែគល់ស្លឹកក្រៃលក់អាព្រលក្រៃអាណានលក់លើទីផ្សារកម្ពុជាទូទាំងប្រទេសរាល់ថ្ងៃទីផ្សារធំធំគឺដឹកចូលពីយួនមានក្រសួងកសិកម្មដែរក៏ប៉ុន្តែក្រសួងកសិកម្មគឺអត់កំណើតឡើងមកសម្រាប់តែត្រូវជើងលើកជើងហ៊ុនសែនទេហើយមិនធ្វើការទេមិនឲ្យពលរដ្ឋដាំទេបើពលរដ្ឋដាំបានយួនវាយទម្លាក់ទីផ្សារដោយសារអីដោយសាររបបលោកហ៊ុនសែនគាត់គ្មានសមត្ថភាពរារាំងបន្លែគេពីយួនមកគឺគាត់បើកលំហដោយសេរីដូច្នេះហើយពេលដែលយើងដាំសាឡាត់បានសាឡាត់យើងចោះថោកដោយសារយួនគេសម្លាប់យួនគេសម្លាប់មិនមែនរដ្ឋមន្ត្រីក្រសួងកសិកម្មមិនមែនរដ្ឋាភិបាលគេមិនដឹងទេគេដឹងប៉ុន្តែគេមិនហ៊ានធ្វើឲ្យយួនព្រោះគេជាអាយ៉ងយួនយល់ថាសក់ដាំបានវាយផ្សីផ្សាតសក់ឲ្យយើងងប់គេតម្លើងថ្លៃគេមានលុយកសិករយួនមានលុយដែលមានរដ្ឋាភិបាលគេគ្រប់គ្រងពីក្រោយកណ្ដោងគេយកកម្ពុជាជាទីផ្សាររបស់គេយើងរស់សម្រាប់ស៊ីពីគេយើងបញ្ជូនពលករបញ្ជូនកូនបញ្ជូនចៅទៅធ្វើការបញ្ជាគេនៅថៃនៅកូរ៉េទៅណារួចទៅបានលុយផ្ញើចូលស្រុកអ្នកដែលនៅក្នុងស្រុកយកលុយនោះចាយទៅអ្នកណាចាយទៅចិនចាយទៅយួនព្រោះមូលហេតុអីចិននាំចូលមកលក់នៅខ្មែរយើងនាំលុយចេញពីខ្មែរយើងមួយឆ្នាំជាង 10,000 លានយួនមួយឆ្នាំជាង 20,000 លាននេះជាតួលេខដូច្នេះហើយយើងដឹងថារដ្ឋាភិបាលហ៊ុនសែនជាអាយ៉ងយួននេះជាតិលេខមួយដែលបញ្ជាក់ជាអាយ៉ងយួនជាកញ្ចេះយួនដាច់ថ្លៃបើសិនជារដ្ឋាភិបាលនេះមិនមែនជារដ្ឋាភិបាលកញ្ចេះយួនមានឯករាជ្យដោយខ្លួនឯងជារដ្ឋាភិបាលដែលខ្លួនឯងអួតអតបតីភាពឯករាជ្យជាតិរដ្ឋាភិបាលគួរមានវិធានការទប់ស្កាត់ឬក៏តម្លើងពន្ធតស្ពេលដែលស្រូវពលរដ្ឋប្រមូលបានពេលដែលផលិតផលស្ពៃឧទាហរណ៍ស្ពៃក្តោបពលរដ្ឋយើងខែពលរដ្ឋប្រមូលយើងគួររត់បន្តឹងមិនយอมចូលមកចោះយ៉ាងអនុគ្រោះក៏ប៉ុន្តែយើងត្រូវដំឡើងពន្ធឲ្យថ្លៃដើម្បីឲ្យទំនិញក្នុងស្រុកនេះវាមានទីផ្សារដែរអានេះនេះមិនមែនអ្នកសេដ្ឋកិច្ចទេមិនមែនអ្នកដឹកនាំក្រសួងទេក៏ប៉ុន្តែអាអាត្មាយល់លើចំណុចនេះអូខេយើងឲ្យចូលបានយើងមើលប្រទេសថៃតើការងារណាខ្លះដែលគេមិនឲ្យពលរដ្ឋបរទេសដូចជាកម្ពុជាយើងទៅធ្វើរុញប្រទេសលក់ដូរក៏គេមិនឲ្យធ្វើដែរលក់ការ៉េមលក់អីគេមិនឲ្យធ្វើដែរគេមានការងារគេកំណត់រាប់រយការងារដែលគេមិនអនុញ្ញាតឲ្យជនបរទេសដែលទៅធ្វើដែលមានវីសាការងារប្រកបអាជីវកម្មនៅស្រុកគេបាននេះជាចំណុចមួយហើយបន្លែគេមានកសិករគេដាំគេមិនឲ្យនាំបន្លែចូលពីក្រៅទេត្រូវយល់ចំណុចទាំងនេះដូច្នេះតើមានរឿងអីដែលលោកហ៊ុនសែនគាត់មិនដឹងថាអ្វីដែលសាឡាត់ខ្មែរដោះឡើងមកហេតុអីបានសាឡាត់ថោកមានទីផ្សារយួនគេចាំមើលយួនគេដឹងថាសាឡាត់ខ្មែរច្រើនហើយបាយឲ្យងាប់ព្រោះអីរដ្ឋាភិបាលអត់មានមូលនិធិជួយកសិករទេ
ở đôi sọc kê thế đôi nhà sọc Australia nhà sọc Thái nhà sọc Yun nhà sọc Xe nhà sọc Amrit ấy cả sĩ co kê ở miền ấy trời khoa thế bơ kê đam pom bàn chứ pom kê chào chúc trời ấy bọ bọ ấy rồi thà bị bà vô lối tới song từng ọ song từng đam song từng phần lật tập hoa để trời lụa bàn bẩm bàn cái đăng chấm luôn rồi thà bị bà kê vô lối rập lên từ song nè dân miền nó khơi chơi rừng mùi thế một trai này từ câu hôn miền đây cả sĩ cam ở Australia nè cả cầm long pe một trai nó chấm mùi thế lục chân chặt bột con này gì đấy ở nước Mỹ đây cả sĩ cam nước Mỹ thưa cả sĩ cam còn tai có rong cua đây sao covid mình ai prà mình nuốt từ bài phần lật tập hoa lùng bán từ bài play chờ bàn vô mà chơi tìm xá rót tha phi ba cái chui bao màn cái chui cái lá liên cái miền tôi lấy trăm tờ nếu biết bệnh chả cho rót tha phi ba cái mai chui ấy thế ở tê hiện tại sai cha bài vô tờ thọt xong tàu lớn nưng chia rót tha phi ba đại đắc non bờ tê bồng miên tùm nuôi khâu tờ đắc non bờ tê rót bài tùm nừng chia rót tha phi ba lô con sàn รถทาบิบาลนาแดดอ้อยปิจิจวนแดดอ้อยปิชุกแดดอ้อยตัวละตัวสายตุ่มเยอะปีระบบรถทาบิบาลหนึ่งเมียนแต่ปีเด้ตีมวยระบบกระเรงเฉิงตีปีระบบโลกคนสายในกัมพูชีอาธมามันได้เคยโซมใบแต่มิงอังล่างหรือมวยเมย์ดังน้องเวียดนามก่อเกมบรรทายกาอ้อยตัวละตัวอ้อยปิชุกดิจิลเชิงแต่สาวแต่บกคนเหมือนเด็กโดยไม่นั่งกูเรียนเชิงนี่เต้โดยฉันให้บอกว่าได้เปรียบเทียบบ้านเมื่อตาสถานะเปรียบกรรมปุจิเราไงนั่งเลยกูเรียนเขาคนนี้ต่างนะอัดเขาคนนี้เต้เงียบโยมนะอัดเขาคนนี้เต้เมียนใต้สหายเชียงกูเรียนเต้